ដែលរស់នៅក្នុងតំបន់ដែលមានសក្តានុពលផ្នែកទេសចរបានបង្កើតទេសចរដោយខ្លួនឯងផ្ទាល់ដើម្បីផ្ដល់ជូនភ្ញៀវទេសចរដែលមកទស្សនានិងដើម្បីបង្កើនប្រាក់ចំណូលក្នុងការផ្គត់ផ្គង់គ្រួសាររបស់ពួកគាត់ផងដែរអ្នកស្រីណៃស៊ីមប្រជាពលរដ្ឋរស់នៅក្នុងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលដែលមានមុខរបរជាអ្នកតម្បាញបានឲ្យដឹងថាដោយមានការណែនាំពីក្រុមហ៊ុនទេសចរនៅក្នុងស្រុកឲ្យរៀបចំនៃសេវាកម្មទេសចរដូចជាសិប្បកម្មតម្បាញសម្រាប់ឲ្យភ្ញៀវទេសចរជាពិសេសភ្ញៀវទេសចរបរទេសបានទស្សនាពីចង្វាក់ផលិតកម្មតម្បាញក្រមាអ្នកស្រីក៏បានបង្កើតរបស់នេះឡើងនៅក្នុងគោលបំណងលក់ផលិតផលក្រមាផងនិងឲ្យភ្ញៀវទេសចរបានមើលពីរបៀបតម្បាញក្រមាខ្មែរផងអ្នកស្រីបន្តថាចាប់តាំងពីអ្នកស្រីបានបង្កើតរបស់នេះបានផ្ដល់ឲ្យអ្នកស្រីក៏ទទួលបាននៅចំណូលមួយចំណែកសម្រាប់ផ្គត់ផ្គង់ក្នុងគ្រួសារដោយអាចរកបានពី$20 $30 $50ហើយថ្ងៃខ្លះអាចបានទៅដល់$100អាមេរិកឯណោះពីការលក់ផលិតផលធ្វើពីក្រមាដែលជាងបានថ្បាញដោយផ្ទាល់ថ្ងៃខ្លះក៏មិនទទួលបានកម្រៃអ្វីដែរពលក្នុងមួយខែចំណូលដែលរកបានប្រមាណជាង20ថ្ងៃដោយឡែកប្រមាណ10ថ្ងៃផ្សេងទៀតជាថ្ងៃដែលរកមិនបានដោយសារតែមិនមានភ្ញៀវទិញអ្នកស្រីបន្ថែមថាអ្នកស្រីចង់ឲ្យក្រុមហ៊ុនទេសចរនៅក្នុងស្រុកជួយណែនាំនិងផ្សព្វផ្សាយពីតំបន់ទេសចរនេះទៅភ្ញៀវទេសចរនៅក្នុងស្រុកនិងភ្ញៀវទេសចរបរទេសដើម្បីឲ្យភ្ញៀវទាំងនោះបានមកទស្សនាតំបន់ទេសចររបស់ពលរដ្ឋជាសហគមន៍ហើយបើភ្ញៀវមកកាន់តែច្រើនពួកយើងនឹងពង្រីកសេវាកម្មឲ្យកាន់តែច្រើនផងដែរលោកស្រីលឹមភានុវង្សរាំងសីលីភីស្ថាបនិក Dine With The Locals ដែលជាស្ថាប័នមួយផ្សារភ្ជាប់រវាងទេសចរនិងប្រជាពលរដ្ឋបានឲ្យដឹងថានៅក្នុងនាមជាអ្នកបង្កើត Dine With The Locals លោកស្រីចង់ឲ្យស្ត្រីដែលជាមេផ្ទះបានប្រាក់ចំណូលបន្ថែមសម្រាប់ជួយផ្គត់ផ្គង់ជីវភាពគ្រួសារមិនចង់ឲ្យពួកគាត់ត្រូវទំនេរដោយមិនធ្វើអ្វីនោះឡើយដោយមើលឃើញហេតុផលទាំងនេះទើប Dine With The Locals បានបណ្ដុះបណ្ដាលដល់ស្ត្រីមេផ្ទះពីរបៀបដែលអាចទាក់ទាញភ្ញៀវដូចជាតម្បាញនិងបង្រៀនស្ត្រីមេផ្ទះពីវិធីចម្អិនម្ហូបសម្រាប់ទទួលភ្ញៀវដែលត្រូវការទទួលទាននៅនឹងកន្លែងតែម្ដងលោកស្រីបន្តថាបច្ចុប្បន្ននេះ Dine With The Locals ក៏បានប្រកាសស្វែងរកស្ត្រីមេផ្ទះជាច្រើនទៀតដែលចង់បម្រើការងារដោយផ្ទាល់ខ្លួនសម្រាប់រកចំណូលបន្ថែមលោកជំទាវឆៃស៊ីវលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានមានប្រសាសន៍ថានៅក្នុងនាមជាអ្នកប្រតិបត្តិវិស័យទេសចរលោកជំទាវក៏ចង់ឲ្យមានការបង្កើតរមណីយដ្ឋានទេសចរឲ្យបានច្រើនបន្ថែមទៀតដើម្បីទាក់ទាញភ្ញៀវទេសចរជាពិសេសទេសចរបរទេសគួរបញ្ជាក់ថានៅក្នុងរយៈពេល6ខែដើមឆ្នាំ2019នេះកម្ពុជាទទួលបានភ្ញៀវទេសចរអន្ត